អរគុណខ្លួនឯងឥឡូវនេះ អ្នកកំពុងតស៊ូហើយអ្នកពិតជាហត់ព្រោះអម្រែកដែលអ្នកប្រឹងរែកនៅលើស្មាវាមានទម្ងន់ធ្ងន់ណាស់ធ្ងន់ពេករហូតពេលខ្លះធ្វើឲ្យអ្នកពិបាកដកដង្ហើមប៉ុន្តែខ្ញុំតែងតែសង្ឃឹមថាអ្នកនឹងមិនបោះបង់ចោលនោះទេ សង្ឃឹមថាអ្នកមិនបាក់ទឹកចិត្តនៅចំពោះការលំបាក សង្ឃឹមថាអ្នកអាចលើកស្ទួយខ្លួនឯងឲ្យក្រោកឈរឡើងវិញ បន្ទាប់ពីបរាជ័យទោះធ្លាប់ដួលប៉ុន្មានដងក៏ដោយ សង្ឃឹមថាអ្នកមានចិត្តក្លាហាន មានទំនួលខុសត្រូវចំពោះបញ្ហាវិបត្តិរបស់ខ្លួន សង្ឃឹមថាអ្នកចេះអត់ទ្រាំនិងមិនរាថយខ្ញុំជឿថាតទៅថ្ងៃមុខអនាគតរបស់អ្នកនឹងភ្លឺស្វាង ដែលអ្នកបានតស៊ូអ្នកនឹងមិនអីទេ អ្នកនឹងធូរស្បើយ អ្នកប្រកាសជាអាចដកដង្ហើមបានស្រួល អ្នកនឹងសប្បាយចិត្ត អ្នកនឹងមិនខកបំណងចំពោះជំរឹះនោះទេ អ្នកនឹងអរគុណខ្លួនឯងដែលអាចប្រឹងអស់ពីសមត្ថភាព រហូតអ្នកទទួលបាននូវភាពជោគជ័យ។